ជំរាបសួរអ្នកនរគ្នាឥឡូវខ្ញុំមកបង្ហាញពីការ delete blank row នៅក្នុង Excel ដោយប្រើ shortcut key អញ្ចឹងថ្ងៃហ្នឹងខ្ញុំមានតន្ន័យមួយដែលតាក់ទងទៅនឹងការលក់ដូរផ្លែឈើហើយនៅក្នុងការលក់ដូរផ្លែឈើហ្នឹងវាមាន blank row ឬក៏ជួរទទេដែលមិនមានតន្ន័យនៅក្នុងហ្នឹងអញ្ចឹងដើម្បី delete blank row ហ្នឹងយើងគ្រាន់តែចុច Ctrl A ហើយបន្តមកទៀតយើង click លើ key F5 ហើយយើងជ្រើសរើសយកពាក្យ special ហើយយើងជ្រើសរើសយកពាក្យ blank ហើយបន្តមកទៀតយើងគ្រាន់តែចុច right click នៅលើវាហើយយើងជ្រើសរើសយកពាក្យ delete ហើយយើងយកពាក្យ save cell as ជាការស្រេចអរគុណអ្នកនរគ្នាសម្រាប់ការទស្សនារហូតពីដើមដល់ចប់